Bà sư đây bong bóng ổn ngọc nha về nơi dương một xoài nhốt lòng bi bởi tế A dòng tin. Bởi tế A dòng tin mình chú mô chì phơi ca tha xa thê rần rốt A dòng tin. Cứ chìa bởi tế môi sật nơi bài càng tập bông này thuyết ám rách càng tập bông. Bởi tế này mình bông bởi tôl chọp nâng bởi tế chi li nơi phía càng lệch. Bolivia nâng Paraguay nơi phía càng chương. Tức ấy xa chọp nâng bởi tế Brazil nâng bởi tế Uruguay nơi phía càng cạt. A song tin cứ chia ra sạc bọn đại bán trái tới chỉ khách trong nguồn mà phây bấy ở miền tì krong xoa giặt mùi đại trở chia rõ thị ní sạc bọn. Khách ở rõ thị ní mình rõ thông rõ riêng khuôn bọn ta trở sạc bọn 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 sạc bọn. A song tin bán tìm tì ạ thập đại phiếp lực này mùi nên là bọn ông tạ tích có phọc lên nâng bởi chung có cho chia khẳng tập bốn nâng có sang vịnh khẳng tập bốn. ប្រទេសអាសង់ទីនគឺទីក្រុងប៊ូណូសអែរហើយភាសាផ្លូវការរបស់ប្រទេសអាសង់ទីនគឺភាសាអេស្ប៉ាញប្រទេសអាសង់ទីនមានក្រុមជនជាតិចម្រុះដូចជាប៉ាសបីចុចប្រាំមួយភាគរយគឺជនជាតិស្ប៉ាញសប៊ីចុចបួនភាគរយគឺជនជាតិឡាវភាគតិចសូនចុចប្រាំមួយភាគរយគឺជនជាតិអាហ្វ្រិកសូនចុចប្រាំមួយភាគរយគឺជនជាតិអាស៊ីនិងប្រាំមួយចុចប្រាំមួយភាគរយគឺជនជាតិអាតៃ ប្រទេសអាសង់ទីនកាន់សាសនាគ្រិស្តច្រើនជាងគេគឺមានចំនួន50%ដោយ 37.8% គឺគ្មានជំនឿសាសនានិង 1.7% គឺសាសនាដទៃប្រទេសអាសង់ទីនកាន់របបសាធារណរដ្ឋអាស្រ័យប្រធានាធិបតីនិយមដោយប្រធានាធិបតីគឺលោកអាល់បឺតូហ្វឺណាន់ដេសនិងនីរ៉ុមត្រីគឺលោកអាកូស្ទីនរូស៊ី ប្រទេសអាសង់ទីនត្រូវបានកកើតរដ្ឋបដិវត្តឡើងនៅថ្ងៃទី25ខែ5ឆ្នាំ1810និងខ្លាចជាប្រទេសដែលទទួលបានឯករាជ្យពេញលេញពីប្រទេសអេស្ប៉ាញនៅថ្ងៃទី9ខែកក្កដាឆ្នាំ1816និងខ្លាចជាប្រទេសមានរដ្ឋធម្មនុញ្ញពេញលេញនៅថ្ងៃទី1ខែឧសភាឆ្នាំ1853 ប្រទេសអាសង់ទីនមានផ្ទៃដីសរុបគឺមានចំនួន2,807,000គីឡូម៉ែត្រការ៉េហើយមានផ្ទៃទឹកគឺ1.57%ប្រទេសអាសង់ទីនមានចំនួនប្រជាជនសរុបគិតត្រឹមឆ្នាំ2022គឺមានចំនួន44,44,000នាក់ដោយគិតត្រឹមដោយមានអង់គ្លេសគឺ14.6គីឡូម៉ែត្រការ៉េប្រទេសអាសង់ទីនមានចំនួន GDP ក្រុមឆ្នាំ2027គឺមានចំនួន600សាមសិបចុចហកសិបប្រាំបួនពាន់លានដុល្លារដែលគឺក្នុងម្នាក់គឺមានចំនួន11,3,680ដុល្លារប្រទេសអាសង់ទីនមានរូបិយប័ណ្ណគឺពេសូដែលហៅកាត់ថា AOS ប្រទេសអាសង់ទីនបើកបរនៅខាងឆ្វេងនិងមានលេខកូដប្រទេសគឺបូក52ដានដំបូងបំផុតនៃជីវិតមនុស្សនៅតំបន់ដែលឥឡូវត្រូវបានគេស្គាល់ថាជាអាសង់ទីនត្រូវបានកត់ត្រាពីសម័យកាលប៉ាឡេទីលិកដែលមានដានទៀតនៅមេស្តូទីលិកនិងនីកូថេតរហូតដល់សម័យអាណានិគមអឺរ៉ុ
nâng chân nám mùi bóng pram rồi mà phay pram mùi nơi chân nám mùi bóng pram rồi sáu sắp pram mùi Petro de Mendeza bàn bằng cát ca tăng đi lùm nở tối mùi nơi đi cơ rộng bồn đời dễ để trở bàn kê bạc bóng cháu nơi chân nám mùi bóng pram rồi sáu sắp mùi nơi khổng chân nám mùi bóng pram rồi đập bí bảo thí nếp vào đây lô Roker Zenen Penal và Anumat Sabachinal chia sầm ngát tại anh nhạt áo lô Hispolito Vài Rigoyet chỉ mê đặc nôm xã chip Ronald C. Rurum UCO nằm bởi trên hàng cao bảo chất lúc bạn ăn đủ mặt cũng là tầm rộng sẽ được cách nâng sẵn cung, nâng chung nuôi và tham đo cả sản thân tôi nâng ảnh chi vực cảm. À dòng tin, bạn nâng ảnh chi khắc nông cùng lòng sức kìm lực tìm mùi. Rồi ta bạn tìm bì rồi bỏ lụ Vài Rigoyet, bạn chưa bật tên nâng bánh hàng sẽ được cách tại bạn cạn mì lãng đạo vị bạn sẽ được cách. Vô tâm mình là bọn mình đồng bộ ngủ ở đại bàn có tra là dòng tin này sau mai tầm đợp này mình đang bị dòng máy cao Paleolistic và tên này sẽ không là đi cùng với Spanh không đồng bọn này không cùng lòng về tu sơ vót đi đọc là mùi
ប្រទេសអាសង់ទីនរដ្ឋសាធារណៈជាប្រវត្តិសាស្ត្ររបស់ខ្លួនជាប្រទេសមហាអំណាចកណ្ដាលនៅក្នុងកិច្ចការអន្តរជាតិនិងជាប្រទេសមហាអំណាចក្នុងតំបន់និងនៅអាមេរិកឡាទីនប្រទេសអាសង់ទីនមានសេដ្ឋកិច្ចធំជាងគេទី2នៅអាមេរិកខាងត្បូងហើយជាប្រទេសធំទី3នៅអាមេរិកឡាទីននិងជាសមាជិកនៃប្រទេសមហាអំណាចសេដ្ឋកិច្ចធំៗគឺជាដ៥និងជា២០វាក៏ជាសមាជិកស្ថាបនិករបស់អង្គការសហប្រជាជាតិទូនីគីពិភពលោកអង្គការពាណិជ្ជកម្មព
ន្ទុះអភិវឌ្ឍមនុស្សក៏ដូចបាគឺជាមជ្ឈមណ្ឌលឧស្សាហកម្មដ៏ធំរបស់ប្រទេសអាសង់ទីនដែលធ្វើជាអ្នកផ្គត់ផ្គង់លោហៈធាតុរថយន្តនិងផលិតគ្រឿងបន្លាស់រថយន្តអាសង់ទីនមានប្រព័ន្ធផ្លូវដែកធំបំផុតនៅអាមេរិកឡាទីនដែលមានផ្លូវដែក 36,966 គីឡូម៉ែត្រក្នុងឆ្នាំ2008វាធ្វើឲ្យខេត្តទាំង23និងរដ្ឋធានីព្រមទាំងប្រទេសជិតខាងអាចទំនាក់ទំនងគ្នាបានអាសង់ទីនគឺជាប្រទេសពហុវប្បធម៌ដែលទទួលឥទ្ធិពលពីអឺរ៉ុបយ៉ាងខ្លាំងវប្បធម៌សម័យទំនើបអាសង់ទីនត្រូវបានទទួលឥទ្ធិពលយ៉ាងខ្លាំងដោយអ៊ីតាលីអេស្ប៉ាញនិងអន្តរប្រទេសអឺរ៉ុបផ្សេងទៀតមកពីប្រទេសបារាំងចក្រភពអង់គ្លេសនិងអាល្លឺម៉ង់និងប្រទេសដទៃទៀតទេសចរនៅប្រទេសអាសង់ទីនត្រូវបានកំណត់ដោយការផ្ដល់វប្បធម៌របស់ខ្លួននិងទ្រព្យសម្បត្តិធម្មជាតិច្រើននិងប្លែកៗរបស់ខ្លួនប្រទេសនេះមានភ្ញៀវទេសចរ 5.57 លាននាក់ដែលចាត់ទុកថាមានចំនួនភ្ញៀវទេសចរអន្តរជាតិដែលជាគោលដៅទេសចរកំពូលនៅអាមេរិកខាងត្បូងនិងទី2នៅអាមេរិកខាងជើងបន្ទាប់ពីប្រទេសមិចស៊ីប្រទេសអាសង់ទីនមានមុខម្ហូបដ៏ពេញនិយមមួយគឺជាមុខម្ហូបតំណាងប្រទេសនេះផ្ទាល់ដែលប្រជាជនភាគច្រើននិយមបរិភោគស្ទើរតែគ្រប់ពេលមុខម្ហូបមួយនេះមានឈ្មោះថា Provoleta ប្រទេសអាសង់ទីនក៏មានតែម្យ៉ាងដ៏ល្បីដែលកីឡាករលំដាប់ពិភពលោកនិយមបរិភោគស្ទើរតែគ្រប់គ្នានិងគឺជាតែដែលល្បីជាងគេនៅតំបន់អាមេរិកឡាទីនតែនេះមានឈ្មោះថាយើបាម៉ាតេប្រទេសអាសង់ទីនមានអាកាសធាតុជាដ៏ធំមួយដែលមានទីតាំងស្ថិតនៅក្នុងរដ្ឋធានីរបស់ប្រទេសនេះផ្ទាល់គឺទីក្រុងនៅសៀអាកាសយានដ្ឋានអន្តរជាតិនេះមានឈ្មោះថា Ministro Pistarini International Airport អាកាសយានដ្ឋានអន្តរជាតិនេះអាចទទួលភ្ញៀវទេសចរជាតិនិងអន្តរជាតិប្រមាណ 5,591,598 នាក់ដោយស្ថិតិគិតត្រឹមឆ្នាំ2021បាទវីដេអូនេះអំពីប្រទេសអាសង់ទីននៅពេលនេះបានជាដល់ទីបញ្ចប់សូមអរគុណបងប្អូនទាំងអស់គ្នាដែលចំណាយពេលទស្សនាវីដេអូរបស់ខ្ញុំបាទកុំភ្លេចជួបគ្នានៅវីដេអូថ្មីៗបន្ថែមទៀតអំពីប្រទេសផ្សេងៗពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលាបងប្អូនទាំងអស់គ្នាបាទ